បាទជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានឥឡូវថ្ងៃនេះគឺខ្ញុំនាំមកនៅឡានឆ្លាមបាទឆ្លាមពណ៌ឆ្លូញដែលផលិតនៅក្នុងឆ្នាំ1998មកជម្រាបជូនដល់បងប្អូនប្រុសស្រីទាំងអស់បាទបងប្អូនដែលចង់បាននៅឡានដ៏ស្រស់ស្អាតមួយនេះបងប្អូនអាចអញ្ជើញទំនាក់ទំនងមកជាមួយលេខទូរស័ព្ទបាទលេខទូរស័ព្ទនៅពីខាងក្រោមហើយក៏ដូចជាផងដែរដូចជាខ្ញុំបានបញ្ជាក់បងប្អូនអញ្ចឹងបើសិនជាឡាននេះឧទាហរណ៍ថាបាត់លេខទូរស័ព្ទហើយអញ្ចឹងមានន័យថាឡាននេះគឺត្រូវបានលក់ឲ្យទៅអតិថិជនបាត់តូនហើយបាទប៉ុន្តែបើសិនជាមិនទាន់បាត់លេខទូរស័ព្ទទេបងប្អូនរីករាយអត់ទេមកទាំងអស់គ្នាមកពីព្រោះថាឡាននេះគឺស្អាតមែនទែនតែម្ដងបាទក្លុកពលាតឆ្នាំអីម៉ាអេមបាទម៉ាអេមតែម្ដងឡាននេះគឺផ្លាកលេខភ្នំពេញបាទភ្នំពេញ 2M បាទភ្នំពេញ 2M អញ្ចឹងនេះគឺខ្ញុំហាយឡាយតទៅជាមួយនឹងរូបរាងវាពីខាងក្រៅជម្រាបជូនដល់បងប្អូនកុមារទាំងអស់ដែលនិយមចូលចិត្តប្រើប្រាស់ឡានហើយឡាននេះគឺតម្លៃធូរថ្លៃមែនទែនតែម្ដងបាទតម្លៃធូរថ្លៃឥឡូវនេះគឺខាងក្រៅនៃរថយន្តមួយនេះគឺយើងបានបង្ហាញជូនបងប្អូនទាំងអស់ហើយឥឡូវគឺខ្ញុំស្បេតយកនៅកង់បាទពាក់ព័ន្ធជាមួយនឹងកង់នេះគឺរង្វង់កង់នេះគឺ14បាទ14ហើយកង់នេះគឺនៅថ្មីរហូតទៅដល់ 90% បាទមិនមែនតែមួយទេគឺកង់ទាំង4គ្រាប់គឺនៅថ្មីស្ទើរតែ 100% បាត់ទៅហើយបាទហើយបើនិយាយអំពីថ្នាំបាទពាក់ព័ន្ធជាមួយនឹងថ្នាំគឺយើងបាញ់តកាងនេះទេបងប្អូននេះបាញ់តកាងនេះទេថ្នាំណាបាទថ្នាំនេះគឺនៅស៊ីនផូវីបាទនៅស៊ីនផូវីថ្នាំនេះក៏នៅស៊ីនដែរបាទហើយមានកលិតកលាញ់អីតិចតួចនេះបាទនេះកលិតតិចតួចប៉ុន្តែឡាននេះគឺអត់ទាន់ប៉ូលីទេបាទបាទនិយាយអំពីកញ្ចក់បាទបងប្អូនកញ្ចក់នេះគឺស៊ីនបាទបងប្អូនមើលខ្ញុំថតមួយបងប្អូន79 78បាទនេះលេខកញ្ចក់ជម្រាបជូនបងប្អូនគឺ79 78នេះកញ្ចក់ខាងស្ដាំបាទពីខាងមុខនេះកញ្ចក់ពីខាងឆ្វេងពីខាងស្ដាំដែរក៏ប៉ុន្តែពីខាងក្រោយ79 78ដូចគ្នាបងប្អូនណាបាទប៉ុន្តែវាបាក់មើលបន្តិចបាទទៅស្បេតមើលមែនទែន79 78បាទកញ្ចក់នេះគឺស៊ីនបាទស៊ីន 100% កញ្ចក់នេះគឺស៊ីន 100% លេខត្រង់កន្លែងនេះហើយនឹងលេខតួគឺដូចគ្នាបាទនេះពាក់ព័ន្ធជាមួយនឹងកងកង់នេះក៏នៅរៀងក្រាន់បានដែរបាទនេះរៀងស្នាមនៅខាងក្រោមនេះបន្តិចដែលសាឡាននេះគឺអ្នកជិះបាទអញ្ចឹងហើយមិនមែននៅលើដៃអ្នកកុជេទេបើសិនជានៅលើដៃអ្នកកុជេគឺស្នាមប៉ិតប៉ិននេះគឺគេធ្វើអស់ហើយបាទគេអត់មានទុកឲ្យស្នាមអីញ៉ៃញ៉ៃចឹងទេប៉ុន្តែគាត់តែជិះគាត់មិនសូវជាប្រមាណទេហើយនេះគឺស្នាមស្គុតទេបងប្អូនណាស្នាមស្គុតគេបិទតែងបាទដល់ពេលបកចេញទៅអត់ទាន់បានបកអត់នឹងចោលអញ្ចឹងមានអារម្មណ៍ថាឃើញវាបកអញ្ចឹងនេះគឺស្នាមស្គុតទេបាទបូមណាបងប្អូនណាបងប្អូនមើលបូមស្អាតអត់ទាន់បែកអត់ទាន់អីទេបូមគេទាំងអស់បាទបូមគេទាំងអស់ហើយត្រង់កន្លែងនេះគឺគេបិទទេបងប្អូនណាគេបិទដែកដើម្បី
ជាការ highlight ភ្លើងបាទនេះនេះគឺកាងក្រោយគឺបិទដែរបងប្អូនបិទដែរបាទកញ្ចក់ក្រោយបាទកញ្ចក់ក្រោយគឺលូស៊ីនបងប្អូនមើលលេខ14 79 78នេះគ្នាបាទខាងនេះគឺចក់ខាងនេះមួយទៀតបងប្អូនមើលលើណាទៀតនេះបងប្អូននេះបាទហ៊ានខាងឆ្វេងពីខាងក្រោយគឺចក់បាទនេះក៏ដូចគ្នា79 78 14 79 78ដូចគ្នាបាទអញ្ចឹងសរុបសេចក្តីទៅថាឡាននេះគឺអត់មានបុកអត់មានប៉ះអត់មានអីទេពីមុខពីក្រោយពីជាហៀងអត់កលាប់អត់អីទាំងអស់ប៉ុន្តែពាក់ព័ន្ធជាមួយនឹងទឹកឆ្នាំគឺយើងមានខ្លះខ្លះបាទខ្លះខ្លះកូនខ្លះខ្លះប៉ុន្តែវាមិនមែនជាបញ្ហាទេឆ្នាំដែលផលិតនៅក្នុងឆ្នាំ1998មកដល់ឥឡូវច្រើនឆ្នាំ20ឆ្នាំបាទ20ឆ្នាំមកដល់អញ្ចឹងវាតែងតែមានកលិតកលៀតអីខ្លះតិចតួចវាជិះមិនផុតទេព្រោះឡានសេរីឆ្នាំដល់ប្រព័ន្ធហ្នឹងហើយណាបងប្អូនអញ្ចឹងដូចជាខ្ញុំជម្រាបជូនអញ្ចឹងបើសិនជាបងប្អូនចង់បាននៅរបស់ល្អយកមកប្រើប្រាស់បងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមដើម្បីទទួលបាននៅការណាត់ហើយនិងការពិភាក្សាគ្នាបាទឥឡូវនេះក៏សូមអញ្ជើញបងប្អូនទាំងអស់គ្នាមើលនៅផ្ទៃខាងក្នុងនៃរថយន្តនេះបាទផ្ទៃខាងក្នុងបងប្អូននេះគឺជាដៃទ្វារដែលបានរៀបចំឲ្យស្អាតបាទហើយទ្វារនេះគឺជាទៅទ្វារស៊ីនផុសវាបាទនៅទ្វារស៊ីនបងប្អូនមើលក្លបកលៀតមើលគៀនកោះអីមើលនេះខាងក្នុងខាងក្នុងគឺនៅមញេស៊ីនបាទខាងក្នុងគ្រឿងជួគឺអត់មានកន្លែងប៉ះអត់មានកន្លែងខូចខាតអីទេបងប្អូនណាកងតួអីវិញអត់បានយកសាលមកបាទបើសិនជាអីគឺនៅមកអេមតែម្ដងបាទក្លុកកលៀនអីគឺនៅភ្លឹងបាទគឺជាប់នៅពីខាងក្នុងហ្នឹងគឺនៅស្អាតមញ៉េគឺនៅស៊ីនបើសិនជាគឺអេមជូនបងប្អូនអត់ឲ្យ